នាងខ្ញុំសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សន៍អ្នកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាទាំងក្នុងនិងក្រៅប្រទេសជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីទឹកដីនិងមនុស្សរបស់ទូរទស្សន៍ជាតិកម្ពុជានៅក្នុងសប្តាហ៍នេះកម្មវិធីរបស់យើងសូមលើកយកមកបង្ហាញជូននៅប្រធានបទថ្មីមួយស្ដីអំពីការលើកស្ទួយកម្រិតជីវភាពរស់នៅរបស់កងទ័ពនិងគ្រួសារកងទ័ពនៃអង្គភាពកងពលធំអន្តរាគមន៍លេខ3ប្រាសាទព្រះវិហារកាត់ចាប់តាំងពីឆ្នាំ2008រហូតមកដល់ពេលនេះគឺមានរយៈពេល10ឆ្នាំហើយដែលកងពលធំអន្តរាគមន៍លេខ3បានធ្វើការអភិវឌ្ឍតាំងពីមូលដ្ឋានជំរំធ្វើការនិងការស្នាក់នៅរហូតដល់ជីវភាពរស់នៅរបស់កងទ័ពនិងគ្រួសារកងទ័ពបានរីកចម្រើនយ៉ាងឆាប់រហ័សដូច្នេះដើម្បីជ្រាបច្បាស់ថាតើសមិទ្ធផលនៃការអភិវឌ្ឍទាំងអស់នោះមានអ្វីខ្លះនិងបានជួយលើកស្ទួយដល់កម្រិតជីវភាពរស់នៅរបស់កងទ័ពនិងគ្រួសារយ៉ាងដូចម្តេចនោះសូមគោរពអញ្ជើញតាមដានទស្សនានៅក្នុងកម្មវិធីរបស់យើងដូចតទៅកងពលធំអន្តរាគមន៍លេខ3បានបង្កើតឡើងដោយសម្ដេចអគ្គមហាសេនាបតីឌីជហ៊ុនសែនប្រមុខដឹកនាំនៃរាជរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2008ដោយមានការបញ្ចូលគ្នារវាងកងពលធំអន្តរាគមន៍លេខ12និងកងពលតូចថ្មើរជើងលេខ43ជាពិសេសនៅក្នុងអំឡុងពេលនៃព្រឹត្តិការណ៍ជម្លោះព្រំដែនជាមួយនឹងប្រទេសថៃនាឆ្នាំ2008នៅក្នុងរយៈពេលជិត10ឆ្នាំមកនេះកងពលធំអន្តរាគមន៍លេខ3បានធ្វើការអភិវឌ្ឍខ្លួនក្លាយជាអង្គភាពដ៏សំខាន់មួយដែលមានមូលដ្ឋានជំរុំរឹងមាំនឹងការរស់នៅរបស់កងទ័ពនិងគ្រួសារមានជីវភាពសម្បូរទូទាំងតើកត្តាអ្វីដែលធ្វើឲ្យអង្គភាពនេះមានការអភិវឌ្ឍបានយ៉ាងឆាប់រហ័សយ៉ាងដូចនេះពីឆ្នាំ2008ចុងឆ្នាំរយៈពេលឆ្នាំ2009លោកបានបង្កើតចេញជាកងពលហើយបានការដោះស្រាយទាំងពីជំរំជំរើបការស្នាក់នៅយើងមានច្រើនសម្រាប់កងទ័ពនិងគ្រួសារកងទ័ពហើយរយៈពេលមិនដល់10ឆ្នាំទេនិយាយថាផ្លូវថ្នល់ផ្ទះសំបែងសាលាវត្តអារាមមន្ទីរពេទ្យអានេះវាត្រូវតាមគោលនយោបាយដែលលោកបានដឹកនាំវាមានយុទ្ធសាស្ត្រ3សកម្មភាព10ដែលលោកអញ្ជើញចូលមកសពតដល់ប្រើប្រាស់សមត្ថផលធំធំរបស់កងពលធំរិច3យើងនេះហើយនឹងបណ្ដាកម្លាំងលេខជើងនេះនៅថ្ងៃទី6ខែកុម្ភៈ2010ក្នុងនោះលោកបានចេញយុទ្ធសាស្ត្រ3សកម្មភាព10ដោយជំរំរឹកតែយុទ្ធសាស្ត្រទី1ទីបានថាបន្តអនុវត្តចាក់គោលវិស័យប្រែខ្លាយដំបន់អតីតប្រយុទ្ធទៅជាពីសមរភូមិប្រយុទ្ធមកជាទីផ្សារបាទមកជាទីផ្សារពីស្នូលគ្រាប់កំភ្លើងទៅតាមព្រំដែននៃការប្រយុទ្ធឲ្យទៅជាស្នូលតន្ត្រីសំឡេងការសូត្រមន្តសូត្រធម៌កាន់សិលតាមវត្តអារាមទូងស្គរចេញទៅតាមវត្តអារាមបានកាត់បន្ថយការសំឡេងផ្ទុះអាវុធអញ្ចឹងគឺថាពី2010មកដល់បច្ចុប្បន្ននេះយើងមានការវិវត្តខ្លាំងមែនទែនអញ្ចឹងបានន័យថាការខិតខំដោះស្រាយចាក់គ្រប់វិស័យឬយុទ្ធសាស្ត្រ3សកម្មភាព10របស់សម្ដេចនាយកលោកមានប្រសិទ្ធភាពណាស់ចឹងទាំងមន្ត្រីទាំងកម្លាំងប្រដាប់អាវុធទាំងក្រសួងមន្ទីរក៏ចូលរួមចំណែកជាច្រើនដើម្បីជួយកងពលនៅក្នុងរយៈពេលតែមួយឆ្នាំប៉ុណ្ណោះចាប់ពីឆ្នាំ2008ដល់ឆ្នាំ2009គឺទន្ទឹមនឹងព្រឹត្តិការណ៍មានវិវាទជាមួយនឹងប្រទេសថៃមូលដ្ឋានជំរំទ័ពដ៏រឹងមាំរបស់កងពលធំអន្តរាគមន៍លេខ3ត្រូវបានបង្កើតឡើងក្រោមការឧបត្ថម្ភនិងគាំទ្រយ៉ាងពេញលំហឹងពីសំណាក់សម្ដេចអគ្គមហាសេនាបតីឌីជហ៊ុនសែនដែលទាំងអស់នេះគឺជាកម្លាំងចិត្តដ៏រឹងមាំនៅក្នុងការជំរុញទឹកចិត្តនិងសេចក្តីក្លាហានមិនរុញរារបស់យុវជននៅក្នុងកិច្ចការពីបរណភាពទឹកដីរបស់ខ្លួនអាគារថ្មដែលជាកន្លែងបំពេញការងារនិងស្នាក់នៅមានបំពាក់ទៅដោយសម្ភារៈបរិក្ខារប្រើប្រាស់របស់កងទ័ពបានរីកដុះដាលដោយផ្សិតនៅក្នុងមូលដ្ឋានជំរំនៃកងពលធំអន្តរាគមន៍លេខ3ហើយសមិទ្ធផលទាំងអស់នេះ
តាំងពីសម័យមុនៗកងទ័ពមិនដែលមាននោះទេតាបង្កើតកងពលនេះមាននៅក្នុងខែ11 2008អញ្ចឹងដំណើរការកសាងកងទ័ពជំរុំបន្ទាយគឺថាពី2008មកដល់2009មួយឆ្នាំទេអញ្ចឹងកងទ័ពត្រូវបានរស់នៅដែលមានជំរុំគឺថារចនាអាគារមានរហូតទៅដល់454ខ្នងបើជាអាគារថ្មដូចយើងអង្គុយនេះបើជាអាគារថ្មហើយចំពោះអាគារថ្មនេះវាអស់ទៅក្នុងប្រវត្តិសាស្ត្រសម្រាប់កងទ័ពដែរពីព្រោះតាំងពី79មកដល់មុនឆ្នាំ2008យើងអត់ដែលមានអាគារថ្មទេបាទមានតែឈើតែប៉ុណ្្នឹងទេពីព្រោះកងទ័ពវាច្រឡាក់អញ្ចឹងការភាពលំនឹងការដោះស្រាយរបស់យើងគឺវាអត់បានទេបើទៅតែចំនួននេះទេតែយើងមានអាគារថ្មស្រាក់លើកងទ័ពមានអាគារថ្មស្រាក់លើមានកន្លែងធ្វើការមានការចល័យមានផ្ទះបាយមានឃ្លាំងដែលយើងរៀបចំគឺជាង500 400ខ្នងអញ្ចឹងជាងការខិតខំដោះស្រាយរបស់ប្រមុខរដ្ឋាភិបាលរបស់សម្ដេចតេជោលោកខំមែនទេអញ្ចឹងមួយឆ្នាំយើងអាចធ្វើបានមិនធម្មតាទេហើយយើងគាត់ថានិយាយដូចជាធ្លាប់អង្គតបនឹងគ្រូសាស្ត្រអង្គតបធ្លាប់បាននិយាយអញ្ចឹងពេលប្រជុំឬក៏ពេលដែលសម្ដេចសម្ដាលជាមួយគ្រូសាស្ត្រអង្គតបបានលើកថាលោកហាក់បើដូចជាព្រះប្រទីនអ្នកមានបុណ្យមកគ្រប់គ្រងដឹកនាំអនុគរគាត់គ្រប់សម្រាប់ដូចជាឪពុកទី2របស់គាត់ទៅទៀតខ្ញុំនិយាយពីស្ថានភាពការរស់នៅក្នុងតំបន់ព្រំដែននេះអញ្ចឹងគឺខ្ញុំបានមកឈរជើងនៅក្នុងតំបន់នេះតាំងពីឆ្នាំ2004បាទអញ្ចឹងអង្គភាពខ្ញុំដែលបានកកើតឡើងនេះគឺ2006អញ្ចឹងចាប់ពីពេលនោះមកដល់ពេលនេះអញ្ចឹងមានការរីកចម្រើនខ្លាំងណាស់អញ្ចឹងពីមុនមកគឺអត់មានផ្លូវថ្នល់អីអញ្ចឹងទេបាទអញ្ចឹងក្រោយពីព្រឹត្តិការណ៍2008មកនេះឃើញថាប្រមុខរដ្ឋាភិបាលក៏ដូចក្រសួងការពារជាតិអគ្គបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទមានបញ្ជាការកងពលធំហ្នឹងថាខិតខំកសាងជំរុំជំរកស្នាក់នៅរបស់កងទ័ពក៏ដូចមានការឧបត្ថម្ភពីសម្ដេចអគ្គមហាសេនាបតីដែលជួហ៊ុនសែនបាទចំពោះអគារស្នាក់នៅអគារទីបញ្ជាការទាំងអស់នេះគឺសិតជាអំណោយរបស់សម្ដេចអគ្គមហាសេនាបតីដែលជួហ៊ុនសែនហើយជាផ្លូវថ្នល់អីនេះពីមុនអត់មានទេតែបច្ចុប្បន្ននេះមុខទីវិជាការខ្ញុំនេះគឺសិតតាកៅស៊ូអស់ហើយបាទអញ្ចឹងគឺដោយមកបានមកពីប្រមុខរដ្ឋាភិបាលលោកខិតខំធ្វើការអភិវឌ្ឍតាមបណ្ដោយព្រំដែននេះប្រែក្លាយជាតំបន់ព្រំដែននេះឲ្យទៅជាព្រំដែនសន្តិភាពមិត្តភាពសហប្រណបត្តិការជាមួយប្រទេសជិតខាងបាទមិនត្រឹមតែមានអាគារថ្មសម្រាប់បំពេញការងារនិងស្នាក់នៅប៉ុណ្ណោះទេនៅតាមអង្គភាពនីមួយៗចំណោះឲ្យកងពលធំអន្តរាគមន៍លេខ3ក៏មានដីធ្លីសម្រាប់បង្កបង្កើនផលដើម្បីផ្គត់ផ្គង់ការហូបចុកប្រចាំថ្ងៃរបស់កងទ័ពផងដែរនិងសម្រាប់ការលក់ដូរស្វែងរកប្រាក់ចំណូលបន្ថែមដើម្បីប្រើប្រាស់នៅក្នុងអង្គភាពទាំងមូលនិងបង្កើនជីវភាពរស់នៅរបស់កងទ័ពផងនេះបើតាមការអះអាងរបស់ឧត្តមសេនីយ៍ឯកស្រីដឹកមេបញ្ជាការកងពលធំអន្តរាគមន៍លេខ3ទិសដៅប្រាសាទព្រះវិហារជាស្ដែងដូចជាអង្គភាពវិរៈសនាតូចលេខ385អង្គភាពនេះមានចំការស្វាយរាប់ពាន់ហិកតាដែលផ្ដល់ផលប្រយោជន៍ជារៀងរាល់ឆ្នាំចំការបន្លែជាច្រើនហិកតាដែលបាននឹងកំពុងធ្វើការដាំដុះដោយកងទ័ពនិងសត្វពាហនៈរាប់រយក្បាលជារៀងរាល់ឆ្នាំអង្គភាពវិរៈសនាតូចលេខ385រកចំណូលពីការលក់កសិផលដែលសល់ពីការហូបចុកប្រចាំថ្ងៃបានរាប់ពាន់ដុល្លារសម្រាប់ប្រើប្រាស់ទៅលើការចំណាយផ្សេងៗដែលត្រូវជាតម្រូវការរបស់អង្គភាពបាទក្រោយពីការងារស្នូលរបស់អាដាម
មានជាការកងពលធំមួយដែលបានដាក់ទិសដៅឲ្យអង្គភាពយើងខ្ញុំឈរជើងការពារបូរណភាពទឹកដីតាមខ្សែបន្ទាត់ព្រំដែនថៃយើងនេះគឺអានឹងភារកិច្ចទី1ឯភារកិច្ចទី2គឺក្រោយពីមានការស្ងប់ស្ងាត់នៅតាមខ្សែបន្ទាត់ព្រំដែនគឺអង្គភាពខ្ញុំគឺមានភារកិច្ចទួនាទីកសាងនិងអភិវឌ្ឍនៅលើការងារដាំដុះចិញ្ចឹមដើម្បីផ្គត់ផ្គង់ជីវភាពរស់នៅជាប្រចាំថ្ងៃរបស់កងទ័ពនៅក្នុងអង្គភាពរបស់ខ្លួនផងនិងមួយផ្នែកទៀតគឺការកសាងជីវភាពរស់នៅប្រចាំថ្ងៃចំពោះគ្រួសារកងទ័ពនៅក្នុងអង្គភាពយើងខ្ញុំផ្ទាល់បាទយើងមានដីបង្កប់ការផលលក្ខណៈអង្គភាពក៏ដូចលក្ខណៈគ្រួសារអញ្ចឹងពីមុនមកទល់បច្ចុប្បន្ននេះគឺការរស់នៅប្រចាំថ្ងៃក៏ដូចជីវភាពប្រចាំថ្ងៃរបស់គ្រួសារកងទ័ពយើងគឺមានការរីកចម្រើនជាលំដាប់ដែរប្រមុខនៃរដ្ឋាភិបាលកម្ពុជាមិនត្រឹមតែគិតគូរអំពីមូលដ្ឋានជំរុំទ័ពនិងជីវភាពកងទ័ពតែប៉ុណ្ណោះទេលោកនៅបានគិតគូរយ៉ាងយកចិត្តទុកដាក់ទៅដល់ការរស់នៅរបស់គ្រួសារកងទ័ពថែមទៀតកងទ័ពដែលប្រយុទ្ធបានខ្លាំងនិងគោរពវិន័យបានល្អអាស្រ័យដោយអារម្មណ៍របស់គាត់ទៅនឹងការទទួលខុសត្រូវលើជីវភាពរស់នៅរបស់គ្រួសារបានល្អជាក់ស្ដែងដូចជានៅក្នុងកងពលធំអន្តរាគមន៍លេខ3បច្ចុប្បន្នមានគ្រួសារកងទ័ពចំនួន 5,000 គ្រួសារស្មើនឹងចំនួនមនុស្សសរុបប្រមាណជាង 10,000 នាក់គ្រួសារនីមួយៗទទួលបានដីលំនៅឋានដីចំការនិងមានផ្ទះគំរូប្រមាណរាប់ពាន់ខ្នងដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនផ្ដល់ជូនគ្រួសារកងទ័ពឥឡូវក៏សម្ដេចលោកបានដោះស្រាយដីជូនគ្រួសារកងទ័ពវាជារាប់ម៉ឺនហិកតាបាទរាប់ម៉ឺនហិកតាបើគិតទៅវាជាង 20,000 ហិកតាសម្រាប់គ្រួសារកងទ័ពអញ្ចឹងគ្រួសារខ្លះគាត់មានលទ្ធភាពគាត់ធ្វើស្រែខ្លះខ្លះគាត់បានធ្វើចំការហើយក្នុងនោះជាគោលនយោបាយសម្រាប់ដោះស្រាយជូនគ្រួសារកងទ័ពសម្ដេចលោកបានឧបត្ថម្ភដោះស្រាយដីធ្លីបាទដីធ្លីដូចជាដីលំនៅឋានដីលំនៅឋានដូចជាបានបែងចែកជូនគាត់ធ្វើផ្ទះបាទធ្វើផ្ទះដូចជាមានក្នុងអ្នកខ្លះបានពី50ទៅ100ម៉ែត្របាទក្បាល50ពី40ទៅ50ទៅបាទជម្រៅ100ម៉ែត្របាទវាជាកន្លះហិតាឯអានេះចំពោះដីលំនៅឋានដល់ឡែកដីកសិកម្មដីកសិកម្មវាត្រូវនឹងការដោះស្រាយកំណត់នឹងការដោះស្រាយរបបបាទលោកបានកំណត់ទៅតាមទំហំដីគឺបានបែងចែកជូនគ្រួសារផងតបពីមានរហូតពី2ហិកតាទៅ3ហិកតានៅក្នុងមួយគ្រួសារបាទគ្រួសារហើយមកដល់បច្ចុប្បន្ននេះគឺឃើញថាបងប្អូនបានទទួលដីបានគ្រប់គ្រាន់ទាំងអស់ហើយកំពុងតែប្រកបអាជីវកម្មធ្វើស្រែចំការរបស់គាត់ហើយកាក់ឲ្យនៅតាមលំនៅឋាននីមួយៗកំពុងតែរស់នៅដោយសុខសាន្តប្រមុខរដ្ឋាភិបាលបានចែកថាដីធ្លីបង្កប់ការផលក៏ដូចដីសម្រាប់សាងសង់ថាលំនៅឋានគឺអង្គភាពយើងខ្ញុំគឺបានទទួលបានក្នុងមួយគ្រួសារគឺយើងបានដីលំនៅឋានគឺ50 x 100ស្មើនឹងកលហតាអញ្ចឹងគឺទន្ទឹមនៅនោះដែរគឺបងប្អូនគឺខិតខំបង្កបង្កើនផលនៅក្នុងដីឡូសម្រាប់លំនៅឋានផងហើយនឹងមានដីដែលយើងបានចែករួចហើយគឺក្នុងមួយគ្រួសារគឺយើងបានទទួលបានមួយហតាហើយហើយទន្ទឹមនៅនោះដែរគឺអាយដាមមានវិជាការកងពលធំគឺរៀបចំចៃឲ្យបន្ថែមទៀតនៅពេលខាងមុខនេះបាទលោកអ៊ុតសនអាយុ62ឆ្នាំបានចូលបម្រើកងទ័ពតាំងពីឆ្នាំ1979និងធ្លាប់បានស្ថិតនៅលើសមរភូមិប្រយុទ្ធរាប់ដងមិនអស់លោកបានផ្លាស់មកបំពេញភារកិច្ចនៅក្នុងខេត្តព្រះវិហារនៅឆ្នាំ1982លោកបានដឹងថាបច្ចុប្បន្ននេះលោកទទួលបានផ្ទះគំរូមួយខ្នងដែលមានដីទំហំកន្លះហិកតារួមទាំងដីសម្រាប់បង្កបង្កើនផលចំនួន2ហិកតាដែលអាចធ្វើឲ្យលោកធ្វើស្រែចម្ការដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារបានសមរម្យក្រៅពីការងារស្នូលគឺលោកបានដាំដំណាំរួមផ្សំចិញ្ចឹមសត្វនិងធ្វើស្រែដោយបានការជួយឧបត្ថម្ភជាកម្លាំងនិងសម្ភារៈពីអង្គភាព
រាល់ថ្ងៃនេះខ្ញុំបានខិតខំខិតខំកសានផលទី1គឺដាំដុះដាំដុះកសានផលដើម្បីធានាជីវភាពហ្នឹងហើយធ្វើស្រែហ្នឹងគេថាពេលខែប្រាំងអញ្ចឹងយើងទៅរុករៀនទៅកន្លែងណាដែលសេះសល់គួលឈើគួលអីអញ្ចឹងយើងកាប់រំលំទៅដើម្បីធ្វើស្រែនៅរដូវឆ្នាំក្រោយទៀតបាទពិនិត្យជារួមរយៈកាលកន្លងមកនៅអង្គភាពនឹងថាមានបញ្ជាការគ្រប់លំដាប់ថ្នាក់គឺថាបានយកចិត្តទុកដាក់ណាចំពោះជីវភាពមិនមែនតែកងទ័ពទេរហូតដល់គ្រួសារបានឧបត្ថម្ភនឹងគ្រប់ពេលគ្រប់វេលាបើមានឱកាសអញ្ចឹងគាត់នឹងអាចជួយទីអត្រតទៅបញ្ជូតាមដីឡូឲ្យហើយគ្រួសារនឹងអាចចាញ់សាំងខ្លះបានប៉ុន្តែជួយជាកម្លាំងខ្លះដើម្បីឲ្យបងប្អូនកំការផលដូច្នេះគឺថាមានជាការយកចិត្តទុកដាក់ណាស់មិនមែនបដិបត្តិបដោយថាមិនគិតគូរដល់កូនចៅទេលោកក៏បានឲ្យដឹងដែរថានេះជាលើកដំបូងនៅក្នុងជីវិតកងទ័ពដែលមានលំនៅឋានរស់នៅសំរុំមានដីធ្លីសម្រាប់ប្រកបរបរចិញ្ចឹមជីវិតនិងជាពិសេសទៅទៀតនោះគឺការបានរស់នៅជាមួយនឹងភរិយានិងកូននៅក្នុងជីវភាពទូទាដែលពីមុនមកធ្លាប់តែរស់នៅបែកគ្នាមិនដែលមានលំនៅឋានពិតប្រាកដនោះទេជាលើកទី1ដែលរដ្ឋាភិបាលបានផ្ដល់ដីកម្មសិទ្ធិដីលំនៅឋានឲ្យបើតាមខ្ញុំរស់នៅក្នុងសង្គមគឺថាមិនដែលឃើញទេកងទ័ពគឺថារស់នៅរបៀបថាប្រជាជនធម្មតាមានអីគឺរស់នៅប៉ុណ្ណឹងចំពោះប្រជាជនគឺថាអត់មានឧបត្ថម្ភអីចំពោះដីស្រែឬដីផ្ទះសបែងអីក្នុងគំនិតរបស់ខ្ញុំគឺថាបានលំនៅឋានហើយបានទីស្នាក់នៅល្អចឹងហើយបើសិនមានសភាពការអីទៀតมันព្រួយអារម្មណ៍ទីទេព្រោះគ្រួសារមានលំនឹងហើយអាចរស់នៅទីនេះបានហើយខ្ញុំមានភារកិច្ចអីទៅឆ្ងាយឆ្ងាយมันពិបាកมันចាប់អារម្មណ៍អីរឿងជីវភាពអីទៀតទេការលើកដំកើងជីវភាពរបស់គ្រួសារកងទ័ពគឺមិនត្រឹមតែផ្ដល់ជាលំនៅឋានដីសម្រាប់បង្កបង្កើនផលសម្ភារៈនិងកម្លាំងប៉ុណ្ណោះទេប៉ុន្តែលើសពីនេះទៅទៀតកងពលធំអន្តរាគមន៍លេខ3ក៏បាននិងកំពុងស្វែងរកដៃគូអភិវឌ្ឍនិងម្ចាស់ជំនួយផ្សេងៗមកជួយគ្រួសារកងទ័ពផងដែរដូចជារកដៃគូទិញកសិផលដែលកងទ័ពនិងគ្រួសារផលិតបាននិងរកដៃគូជំនាញផ្សេងៗមកបង្ហាត់បង្រៀនដល់ពួកគាត់បន្ថែមទៀតនេះបើតាមការឲ្យដឹងពីឧត្តមសេនីយ៍ស្រីដឹកមេតបល្បីឈ្មោះរបស់កម្ពុជាយុទ្ធសាស្ត្រសម្រាប់ទៅអនាគតសម្រាប់គ្រួសារកងទ័ពយើងឃើញថាមានតែជំរុញជួយគាត់ទៅលើការខិតខំពង្រីកកសិកម្មដាំដុះរបស់គាត់ស្រែចម្ការហើយក្រៅពីនោះយើងខិតខំទំនាក់ទំនងទៅនឹងក្រុមហ៊ុនវិនិយោគបន្ថែមទៀតដើម្បីជួយពង្រីកមុខរបររបស់គាត់ទី3យើងអាចតទៅទៅតាមក្រសួងមន្ត្រីពិសេសសព្វមន្ត្រីភាពដែលចង់សព្វមន្ត្រីភាពតអង្គភាពនឹងគឺបានគេថាជួយឧបត្ថម្ភទៅនឹងពូជខ្លះបាទពូជខ្លះសម្រាប់ជួយឲ្យគាត់ដើម្បីពង្រីកផ្នែកកសិកម្មបន្តទៀតទាំងកងទ័ពទាំងគ្រួសារហើយបន្តឥឡូវយើងឃើញថាចំណុចមួយទៀតពង្រីកទៅលើវិស័យពាក់ព័ន្ធនឹងជីវភាពពាក់ព័ន្ធទៅនឹងសេដ្ឋកិច្ចគ្រួសារកងទ័ពយើងឃើញថាឥឡូវហើយយោងតាមយុទ្ធសាស្ត្ររបស់សម្ដេចយុទ្ធសាស្ត្រ3សកម្មភាព10ឬការទំនាក់ទំនងទំលររវាងប្រទេសជិតខាងគឺថាឥឡូវនេះថៃក៏មានការជួយដែរដែលយើងធ្លាប់ដែរជាប្រទេសដែលប្រយុទ្ធគ្នាមកដល់ឥឡូវគឺសហប្រតិបត្តិការអំពីសេដ្ឋកិច្ចអញ្ចឹងគាត់បញ្ជូនក្រុមរបស់គាត់ទី1មកចូលមកជួយគ្រួសារកងទ័ពបានន័យថាបង្ហាត់បង្រៀនតាំងពីកន្លែងដែលចំត្រីបង្ហាត់បង្រៀនរបៀបការធ្វើជីដើម្បីផ្ដល់រុក្ខជាតិឲ្យទៅខាងស្រែទៅចម្ការដែលយើងដាំយ៉ាងម៉េចវិធីចិញ្ចឹមត្រីវិធីចិញ្ចឹមសត្វរហូតដល់កន្លែងខ្លះអាចថាបណ្ដុះបណ្ដាលទទួលយកកូនរបស់គ្រួសារកងទ័ពនេះទៅរៀននៅស្រុកគាត់ថៃម្ដងទៀតដោយគាត់ផ្ដល់អាហារូបករណ៍អស់រៀនតាំងពីកុំព្យូទ័ររៀនតាំងពីការជួសជុលគ្រឿងចក្រម៉ូតូឡានរៀនខាងពីផ្នែកបណ្ដុះបណ្ដាលផ្នែកកសិកម្មដើម្បីយកតម្រេះនឹងមកពង្រីកបន្តទៀត
ការយកចិត្តទុកដាក់របស់រដ្ឋាភិបាលកម្ពុជាទៅលើជីវភាពរស់នៅរបស់កងទ័ពនិងគ្រួសារកងទ័ពបានធ្វើឲ្យកងទ័ពមានក្តីរំភើបសប្បាយរីករាយនិងដឹងគុណដ៏ជ្រាលជ្រៅមិនអាចបំភ្លេចបាននិងកាន់តែមានទឹកចិត្តក្លាហាននៅក្នុងការបំពេញភារកិច្ចបូរណភាពទឹកដីដោយគ្មានរង្គាពួកគាត់បានសម្ដែងនូវអំណរគុណយ៉ាងដូចនេះថាខ្ញុំសូមថ្លែងអំណរគុណដែរជាពិសេសគឺចំពោះអាដាមត្រីដឹកមានបញ្ជាការកងពលធំអន្តរាគមលេខ2របស់ខ្ញុំនេះលេខ3របស់ខ្ញុំនេះឃើញថាការដឹកនាំរបស់លោកគឺល្អចំពោះកងទ័ពចំពោះថ្នាក់ដឹកនាំទាំងអស់ឃើញថាលោកខិតខំយកចិត្តទុកដាក់អប់រំពង្រឹងលើផ្នែកការពារជាតិក៏ដូចផ្នែកការកសាងអភិវឌ្ឍលើគ្រប់វិស័យរបស់ប្រមុខរាជរដ្ឋាភិបាលហើយចុងក្រោយនេះក៏ខ្ញុំសូមថ្លែងអំណរគុណចំពោះប្រមុខរាជរដ្ឋាភិបាលកម្ពុជាយើងដែលលោកកំពុងខិតខំធ្វើការអភិវឌ្ឍគ្រប់លើគ្រប់វិស័យទៅលើការងារកសាងនិងអភិវឌ្ឍប្រទេសជាតិបច្ចុប្បន្ននេះគឺយើងខ្ញុំទាំងអស់គ្នាគឺគាំទ្រគោលនយោបាយរបស់ប្រមុខរាជរដ្ឋាភិបាលដោយអភិវឌ្ឍលើគ្រប់វិស័យទាំងអស់ខ្ញុំសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅដល់សម្ដេចគមហាសេនាបតីតេជោហ៊ុនសែននិងលោកមន្ត្រីបណ្ឌិតប្រតិបណ្ឌិតមុននីនិងសូមជូនពរសម្ដេចទាំងពីរនិងបុត្រាបុត្រីព្រមទាំងចៅសូមឲ្យមានអាយុវែងដឹកនាំកូនចៅបន្តទៅទៀតដើម្បីកូនចៅបានបងប្អូនកងទ័ពយើងបានកក់ក្ដៅនិងសូមជូនពរឲ្យសម្ដេចមានសុខភាពល្អកម្លាំងខ្លាំងក្លាដើម្បីបន្តភារកិច្ចនិងគាំទ្រសម្ដេចជានាយករដ្ឋមន្ត្រីជារៀងរហូតដល់ថ្ងៃអនាគតបាត់ស្ដីអំពីការលើកស្ទួយកម្រិតជីវភាពរស់នៅរបស់កងទ័ពនិងគ្រួសារកងទ័ពនៃអង្គភាពកងពលធំអន្តរាគមលេខ3ប្រាសាទព្រះវិហារដែលកម្មវិធីទឹកដីនិងមនុស្សរបស់ទូរទស្សន៍ជាតិកម្ពុជាបានបង្ហាញជូននៅពេលនេះចាប់តែប៉ុណ្ណេះនាងខ្ញុំសូមជម្រាបជូនថាកម្មវិធីទឹកដីនិងមនុស្សមានផ្សាយជូនទស្សនារៀងរាល់រាត្រីថ្ងៃសុក្របន្ទាប់ពីព័ត៌មានកីឡានិងផ្សាយជូនទស្សនាឡើងវិញរៀងរាល់ថ្ងៃសៅរ៍ម៉ោង3រសៀលនាងខ្ញុំសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនារបស់លោកអ្នកជួបគ្នាសាជាថ្មីនាសប្តាហ៍ក្រោយសូមជម្រាបលា